របស់ទិញគេគឺយើងធ្លាប់ទិញញ៉ាំហើយណារសជាតិវារៀងស្ទើរអីអានេះលក្ខណៈធ្វើខ្លួនឯងតែម្ដងលាងបានស្អាតហើយចាគឺចាំកាលគឺយើងចាប់ផ្ដើមមកធ្វើការលាយគ្រឿងរបស់យើងតែម្ដងសម្រាប់គ្រឿងគឺយើងអត់បានទេជាមួយនឹងប្រភេទម្ទេសជាមួយនឹងស្លឹកក្រូចយើងបេះឲ្យវាបែបហ្នឹងមកបន្ទាប់មកយើងធ្វើយកទៅបំពងនេះដើម្បីឲ្យបានក្លិនឈ្ងុយអ្នកទាំងអស់គ្នាវារៀងស្រួយអញ្ចឹងទៅអ្នកខ្លះក៏ចូលចិត្តញ៉ាំជាមួយនឹងដុកឌឺនឹងដែរណាហើយសម្រាប់នេះដុកឌឺរបស់យើងគឺបានធ្វើការដាក់បំពងចូលនៅក្នុងខ្ទះខ្លាញ់តែម្ដងសម្រាប់ខ្លាញ់យើងចង់ដឹងថាវាឆ្អិនមិនឆ្អិនអ្នកទាំងអស់គ្នាបែបនេះគឺអត់ទាន់ឆ្អិនទេវានៅរៀងទឹកសអញ្ចឹងណាអញ្ចឹងទៅមកយើងទុកចោលមកស្ទុះទៅបន្ទាប់មកគឺវាឡើងជាមួយនឹងប្រភេទបាត់អសហ្នឹងអ្នកទាំងអស់គ្នាចានេះវាចេញខ្លាញ់បែបនេះណាអញ្ចឹងគឺឆ្អិនហើយជាមួយនឹងដុកឌឺរបស់យើងតែបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ចង់រៀងក្រៀមជាងនឹងលក្ខណៈបែបស្រួយអីគឺធ្វើតាមនឹងទៅព្រោះយើងធ្វើខ្លួនឯងណាដើម្បីដំណើរចិត្តមាត់យើងហើយសម្រាប់នេះគឺយើងធ្វើការដាក់លីគ្រឿងតែម្ដងសម្រាប់គ្រឿងគឺខ្ញុំលីហើយអស់ហើយមានស្ករប៊ីចេងអំបិលអីចឹងទៅតាមពុកម៉ែបងប្អូនទាំងអស់គ្នាចូលចិត្តញ៉ាំបើសិនជាលក្ខណៈថាអូចង់បានរសជាតិដិតសាបអីគឺយើងងាយស្រួលតែម្ដងដាក់ខ្លួនឯងណាអានេះគឺគ្រឿងដែលយើងបានធ្វើការហើយហ្នឹងគឺយើងដាក់ចូលដូចមានជាមួយនឹងប្រភេទម្ទេសជាមួយនឹងប្រភេទលឹកខ្ទឹមជាមួយនឹងប្រភេទស្លឹកក្រូចអីនេះចាដាក់ចូលមកទាំងអស់មកថាចង់ដាក់អីគឺដាក់នឹងតែម្ដងព្រោះយើងធ្វើញ៉ាំខ្លួនឯងណាកុំភ្លេចមួយទៀតគឺប្រភេទខ្ទឹមបំពងចាយើងលីងហើយទៅយើងធ្វើការដាក់ពីនឹងទៅតែញ៉ាំទៅគូឈ្ងុយមែនតើចាគឺឈ្ងុយឆ្ងាញ់ណាស់ទាំងអស់គ្នាគឺយើងធ្វើខ្លួនឯងដូចខ្ញុំចឹងគឺយើងស្ទើររសជាតិអីគឺយើងអាចថែមបានចាថែមគ្រឿងទៅតាមចំណង់ចំណូលចិត្តផ្អែមប្រៃអីចឹងទៅចានិយាយទៅគឺវីដេអូនេះគឺអត់មានអីទេទាំងអស់គ្នាគឺមានតែប៉ុណ្្នេះឯងជាមួយនឹងប្រភេទដុកឌឺក្លុបរបស់ខ្ញុំណាគឺលក្ខណៈរៀងអូយរូបភាពវាមិនសូវស្អាតម៉ានតែប៉ុន្តែរសជាតិគឺឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាឥឡូវនេះគឺរួចរាល់ហើយយ៉ាងណាវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នេះដែរអរគុណ